بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. يقرأ الحديث تي بيروي سام تيت نحن كتابني. عن أبي أسيد مالك بن ربيعة الساعدي رضي الله عنه قال: بينما نحن جلوس عند رسول الله صلى الله عليه وسلم، إذ جاءه رجل من بني سلمة فقال: يا رسول الله، هل بقي من بر أبوي شيء أبرهما به بعد موتهما؟ قال: نعم، الصلاة عليهما، واستغفار لهما، وإنفاذ عهدهما من بعدهما، وصلة الرحم التي لا توصل إلا بهما، وإكرام صديقهما. رواه أبو داود. ចូលយើងមើលនៅក្នុងហាឌីសនេះតើនាប៊ីសលឡាឡោះអាឡៃហ៊ីវ៉ាសឡាំបានតបទៅបរិះម្នាក់ដែលសួរគាត់ពីបញ្ហាមួយនេះគាត់តបទៅគេវិញយ៉ាងម៉េចណាក្នុងការធ្វើល្អដាក់ឪពុកម្ដាយបន្តពីពួកគាត់ទាំងពីរទទួលមរណភាពទៅហើយនោះចឹងយើងមើលនៅក្នុងហាឌីសនេះណាអំពីអប៊ីអូសេដម៉ាលិកអ៊ីប៊ីនរ៉ាប៊ីអាអសាអ៊ីឌីរ៉ាឌីយ៉ាឡោះអានហូបានពោលថាبينما نحن جلوس عند رسول الله صلى الله عليه وسلم كنا ដែលពួកយើងកំពុងតែអង្គុយជាមួយនឹងនប៊ី صلى الله عليه وسلم اذ جاءه رجل من بني سلمه ស្រាប់តែមានបរិះម្នាក់ក្នុងកុលសម្ព័ន្ធបនីសលាមនោះមកជួបគាត់ صلى الله عليه وسلم فقال يا رسول الله ដល់ពេលហ្នឹងគាត់បាននិយាយថាអោរ៉ស៊ូលឡោះأهل بقي من بر أبوي شيء أبرهما به بعد موتهما តើនៅមានសេះសល់ទង្វើល្អណាខ្លះដែលខ្ញុំអាចធ្វើល្អដាក់ឪពុកម្ដាយបានបន្តពីពួកគាត់ទទួលមរណភាពទៅហើយនោះមាននៅសល់អំពើល្អទៀតឬទេពីព្រោះកាលនៅលើឌុនយ៉ាកាលដែលគាត់ទាំងពីរនៅរស់យើងជាកូនត្រូវធ្វើល្អដាក់គាត់ហើយណាគោរពតាមគាត់ស្ដាប់បង្គាប់តាមគាត់នៅប្រការល្អល្អដែលស្របទៅតាមច្បាប់ឥស្លាមបង្គាប់ប្រើស្ដាប់បង្គាប់តាមបុព្វម្ដាយគឺជាអ៊ីបាដាតព្រោះវាជាប្រការមួយដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបង្គាប់ប្រើឲ្យកូនកូនត្រូវតែស្ដាប់បង្គាប់បុព្វម្ដាយនឹងឯងតែនៅពេលដែលពួកគាត់ទាំងពីរនោះទទួលមរណភាពទៅហើយឬក៏ម្នាក់ក្នុងចំណោមគាត់ទាំងពីរនោះហ្នឹងមាននរណាម្នាក់ស្លាប់ទៅហើយនោះតើយើងជាកូននឹងមានអ្វីសេះសល់ឬក៏អាចធ្វើអ្វីជាអំពើល្អចំពោះពួកគាត់ទាំងពីរនឹងបានទៀតឬទេអញ្ចឹងមូសានប៊ីសសាមអញ្ចឹងនប៊ីមានប្រសាសន៍ថាអញ្ចេះកលណាមនប៊ីបាថាបាទមានថាមានណាអំពើល្អបន្តពីពួកគាត់ទាំងពីរទទួលមរណភាពទៅហើយក៏យើងអាចធ្វើល្អបានទៀតដែរអសឡាតអាឡៃហ៊ីម៉ានោះគឺការសុំឌូអាទៅជំពោះអល់ឡោះតាឡាឲ្យពួកគាត់ទាំងពីរនេះមានថាយើងជាកូននេះសុំពីអល់ឡោះឲ្យឪពុកឬក៏ម្ដាយរបស់យើងដែលគាត់ស្លាប់ទៅហើយនោះឲ្យគាត់បានទទួលផលល្អនៅក្នុងកុបោបានទលាយឬក៏បានភ្លឺនៅក្នុងកុបោឲ្យអល់ឡោះស៊ុបហានាហូវ៉ាតាឡាជំនុំជម្រះគាត់ដោយស្រួលឲ្យគាត់បានល្អនៅថ្ងៃគីយ៉ាម៉ាត់ឲ្យបានចូលសុគតជៀសឆ្ងាយពីនរកនឹងគឺអ្វីដែលយើងអាចសុំឌូអាពីអល់ឡោះតាឡាឲ្យឪពុកឬម្ដាយរបស់យើងដែលគាត់បានទទួលមរណភាពទៅហើយបាទណាយើងសុំឌូអាពីអល់ឡោះទៅពីព្រោះនៅវិស្រាមប្រាប់កន្លែងនេះណាអសឡាទូអាឡៃហ៊ីម៉ាតទៅទៀតវស្តិហ្គហ្វារូលហ៊ូម៉ាហើយនប៊ីប្រាប់តទៅទៀតនោះគឺការសុំទោសពីអល់ឡោះតាឡាឲ្យពួកគាត់ទាំងពីរ
ណាមានថាយើងជាកូននេះសូមពីអល់ឡោះតាឡាឲ្យអភ័យទោសពួកយើងឬក៏ម្ដាយយើងដែលគាត់បានស្លាប់ទៅហើយពីព្រោះពួកគាត់អស់ឱកាសនឹងធ្វើអំពើល្អហើយអស់ឱកាសនឹងសុំទោសពីអល់ឡោះតាឡាហើយយើងចង់សុំទោសពីអល់ឡោះនៅពេលណាដែលយើងមានជីវិតរស់នៅនៅពេលណាដែលយើងស្លាប់ទៅហើយគឺអត់អាចសុំទោសពីអល់ឡោះតាឡាបានទៀតនោះទេអញ្ចឹងយើងកូននេះសុំឌូអាពីអល់ឡោះតាឡាឲ្យអភ័យទោសចំពោះពួកម្ដាយគាត់ដែលទទួលមរណភាពទៅហើយនេះដោយនៅក្នុងអល់កូរអានជាឌូអារបស់នប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមក៏ថាម៉េចក៏សូថារ៉ាប់បានោវ៉ាហ្វៀរលីវ៉ាលីវ៉ាលីដៃយ៉ាវ៉ាលីលមូមីនីណយូមយកូមុលហិសាបចឹងយើងសូមឌូអានឹងទៅណាយ៉ាក៏បានដែរបើយើងអត់ចេះទេយើងសូមឌូអាជាភាសាខ្មែរឬក៏ជាភាសាចាមសូមពីអល់ឡោះតាឡាឲ្យអភ័យទោសម៉ាក់ឡានឬក៏ប៉ាឡានដែលគាត់ធ្វើកន្លងហួសមកប្រការឌីសាឬក៏ម៉ាអាសេបផ្សេងផ្សេងសូមអល់ឡោះតាឡាអភ័យទោសឲ្យពួកគាត់ទាំងអស់គ្នាផងចុះយើងសូមទៅណាតទៅទៀតវិញហ្វាទវ៉ាឌីម៉ាមិនបាឌីហ្មាបំពេញកិច្ចសន្យារបស់ពួកគាត់ទាំងពីរនាក់បន្តពីពួកគាត់ទាំងពីរស្លាប់ទៅហើយមានថាកិច្ចសន្យាដែលគាត់បានធ្វើជាមួយអ្នកនេះឬក៏អ្នកនោះដែលគាត់មិនតាន់បានធ្វើទីនោះគាត់សន្យាជាមួយគេថាធ្វើក៏អត់តាន់បានធ្វើទេអញ្ចឹងយើងជាកូននេះបំពេញកិច្ចសន្យានឹងធ្វើប្រការនឹងចាត់ទុកថាយើងធ្វើល្អដាក់ឪពុកឬក៏ម្ដាយយើងដែលស្លាប់ទៅហើយពួកគាត់គាត់ចង់ធ្វើប៉ុន្តែគាត់ស្លាប់ណាយើងធ្វើទៅណាយើងបំពេញកិច្ចសន្យានេះតទៅទៀតវ៉ាសិលាតុរ៉ាហ៊ីមអល់ឡាទីឡាទូសលអ៊ីឡាប៊ីហ៊ីម៉ាហើយផ្សារភ្ជាប់ចំណងខ្សែលោហិតដើម្បីពួកគាត់មានន័យថាខ្សែលោហិតឬមួយក៏សាច់ឈាមរបស់ពួកគាត់យើងត្រូវតែផ្សារភ្ជាប់ណាដូចជាពួកគាត់ម្ដាយគាត់ត្រូវជាអងយើងឬក៏មីរបស់យើងណាជាកូនណាហើយនឹងបងប្អូនរបស់គាត់ត្រូវជាមីងជាមីរបស់យើងនេះហើយយើងត្រូវតែធ្វើល្អយើងត្រូវតែផ្សារភ្ជាប់ចំណងខ្សែលោហិតនេះកុំឲ្យដាច់ណាពុទ្ធប្រុសអានឹងវាជាប្រការមួយដែលច្បាប់អ៊ីស្លាមបង្កប់ប្រើយើងធ្វើកុំឲ្យយើងផ្ដាច់ខ្សែលោហិតរបស់យើងវអេក្រមូសឌីកីហ្មាហើយលើកដំកើងមិត្តភ័ក្ដិរបស់គាត់ទាំងពីរណាមិត្តភ័ក្ដិឪពុករបស់យើងឬក៏ម្ដាយរបស់យើងកាលដែលគាត់នៅរស់អ្នកនេះឬក៏អ្នកនោះជាមិត្តភ័ក្ដិរបស់គាត់ណាយើងធ្វើល្អដាក់មិត្តភ័ក្ដិឪពុកម្ដាយរបស់យើងចាត់ទុកថាយើងធ្វើល្អដាក់ឪពុកម្ដាយរបស់យើងដែលគាត់បានស្លាប់ទៅហើយនោះអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាមានប្រការមួយចំនួនដែលយើងអាចធ្វើល្អដាក់ឪពុកម្ដាយរបស់យើងបានបើទោះបីជាពួកគាត់ស្លាប់ទៅហើយក៏ដោយតែកូនមួយចំនួននេះកាលដែលគាត់នៅរស់កាលដែលឪពុកម្ដាយនៅរស់គាត់អាចធ្វើល្អដាក់ទេអានិញនិយាយមួយចំនួនណាណាគាត់ធ្វើអាក្រក់ដាក់ឪពុកម្ដាយគាត់ណាគាត់និយាយចំទៅមិនធ្វើប្រការណាដាក់ឪពុកម្ដាយរបស់គាត់សុបាយចិត្តឬក៏ចូលចិត្តនោះទេគាត់តែងតែប្រឆាំងតែងតែរឿងរួតែងតែធ្វើអាក្រក់ដាក់ឪពុកម្ដាយគាត់រហូតហើយដល់ពេលឪពុកម្ដាយគាត់ស្លាប់ទៅតាំងគាត់មកសោកស្ដាយណាគាត់ស្ដាយក្រោយដល់គាត់មិនបានធ្វើល្អដាក់ឪពុកម្ដាយរបស់គាត់ទៅវិញធ្វើបែបហ្នឹងអត់ត្រូវទេកាលដែលឪពុកម្ដាយនៅរស់អត់ធ្វើល្អទេហើយដល់ពេលឪពុកម្ដាយស្លាប់តែហើយតាំងមកស្ដាយក្រោយអត់បានធ្វើល្អដាក់អញ្ចឹងគឺសម្រាប់បងប្អូនណាកូនកូនមួយចំនួនគិតកន្លែងនេះដែរដែលមិនបានធ្វើល្អចំពោះឪពុកម្ដាយខ្លួនអញ្ចឹងយើងត្រូវភ្ញាក់រលឹកនិងធ្វើល្អដាក់ឪពុកម្ដាយរបស់យើងបើទោះបីជាឪពុកម្ដាយរបស់យើងគាត់ចូលវ័យចំណាស់ឬក៏អាចថាគាត់មិនវិញវាន់ឬមួយក៏អាចថាគាត់និយាយច្រើននេះច្រើននោះយើងជាកូនយើងត្រូវតែមានសបតមានការសបតអត់ធ្មត់ចំពោះទាំងវើឬក៏ពាក្យសម្ដីឪពុកម្ដាយរបស់យើងពួកគាត់ចូលវ័យអ្វីចំណាស់ទៅហើយអញ្ចឹងគាត់អាចថាធ្វើប្រការមួយចំនួនដែលកូនកូនរបស់គាត់នឹងអាចថាមិនពេញចិត្ត
ចឹងនៅក្នុងហាឌីសនេះបង្ហាញថាមានប្រការមួយចំនួនណាដែលយើងអាចធ្វើបានដូចជាយើងសុំឌូអពីអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាឲ្យឪពុកម្ដាយរបស់យើងបានល្អនៅក្នុងកូបូបានដូចលានិយាយមុននេះណាយ៉ាបានចូលឈរគើបានជៀសឆ្ងាយពីនរកាហើយក៏យើងអាចសុំឌូអពីអល់ឡោះតាឡាឲ្យអភ័យទោសឪពុកម្ដាយយើងបានដែរយ៉ាហើយនឹងប្រការផ្សេងផ្សេងទៀតដែលនៅវិសលស្លាមប្រាប់នៅក្នុងកន្លែងនេះប្រាប់ទៅកាន់បរិសម្នាក់ដែលសួរគាត់ថាតើមានអ្វីនៅសេសសល់ទេធ្វើល្អដាក់ឪពុកម្ដាយបន្តពីឪពុកម្ដាយស្ដាប់ទៅហើយនោះនប៊ីប្រាប់រៀបរាប់ពីកន្លែងនេះមកណានប៊ីថាម៉ាត់អស់សាឡាតុអាឡៃហ៊ីម៉ាវ៉ាស្ទីហ្គហ្វារូលាហ៊ូម៉ាវ៉ាអ៊ីនហ្វាឌូអាហ្ឌីហ៊ីម៉ាមីនបាឌីមោតហ៊ីម៉ាវ៉ាស្លាតុររ៉ហ៊ីមអលឡាទីឡាទូសលអ៊ីឡាប៊ីហ៊ីម៉ាវ៉ាអ៊ីក្រាមវ៉ាសឌីកីហ៊ីម៉ានេះនប៊ីសឡសាំបានប្រាប់ទៅបរិសអ្នកនឹងយ៉ាងដូចនេះ هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته